ចូល អាចចាំគ្នាយូរហ៎ ហើយគេ កណែនតាម បងដាក់មួយទៀតមក មិនណាត់គ្នាមកថ្ងៃហ្នឹងមានកាយចង់សួរគ្នា នេះហ្នឹងឆ្ងល់រឿងមួយចង់សួរបានទេ សួររឿងអី សួរមក តែកុំខឹង ខឹងអី ព្រោះយើងមិត្តភក្តិគ្នាអី ឆ្ងល់អញ្ចេះឃើញលោកតកែគាត់ថ្ងៃថ្ងៃឲ្យយើងយកវលីយកប៉ុណ្ណេះឲ្យម្នាក់នោះហើយគាត់ចាំទទួលទូរស័ព្ទជួនកាលគាត់សោចរហូតឆ្ងល់មកចឹង អូរឿងហ្នឹងឯងមិនឆ្ងល់ទេលោកតកែគាត់ជាអ្នកចំណេញធំមានមុខរបរគ្រប់មុខម្ល៉េះហើយគាត់មិនដែលខ្វាយខ្វល់រឿងហ្នឹងខាតមួយចំណេញ10រឿងអីគាត់មិនសប្បាយចិត្តទេហើយមួយរយៈហ្នឹងគាត់ចំណេញបានច្រើនណាស់បង មែនទេ គាត់ប្រាប់គ្នាថាឯងធ្វើការងារបានល្អគាត់ពេញចិត្តឯងហើយគ្នាគិតថាឯងច្បាស់ជាទទួលបានរង្វាន់ធំពីគាត់ខាង បើបានអញ្ចឹងមែនល្អណា អឺហើយរយៈនេះគ្នាក៏ទទួលបានសំណាងល្អខ្លះដែរ ម៉េច គ្នាឲ្យឯងជ័យពាក់កណ្ដាលសិន មែនទេ តែវាសំណាងល្អបាយមកដល់កុំភ្លេចសងគ្នាវិញផងវើហើយឥឡូវមានលុយអញ្ចឹងគិតទៅរកលេងកន្លែងណាសប្បាយសប្បាយសិនទេ ទៅកន្លែងណា បើតាមគ្នាគិតទៅកន្លែងណាក៏បានដែរឲ្យតែមានការស្រស់ស្រស់អូបហើយងាយស្រួលហិត ឆ្លាតណាស់វើ កុំហិតការដដែលដដែលវាទៅលន់ច្រមុះនោះបង អើមែនទេ ម៉ាក់ហាមើលកូនមានដំណឹងល្អអីប្រាប់ម៉ាក់ ម៉េចកូនប្រឡងចោះឲ្យមែនទេ ចាំម៉ាក់ហើយបាននិទេសល្អទៀតហ៎ មួយល្អណាស់កូន កូនពិតជាប្រកែមែនការខិតខំតស៊ូរបស់កូនណានឹងបានទទួលជោគជ័យជាមិនខាន អរគុណម៉ាក់ទាំងអស់នេះគឺដោយសារតែម៉ាក់ផ្ដល់ដំបូន្មានល្អល្អដល់កូនផ្ដល់ទាំងកម្លាំងកាយនិងកម្លាំងចិត្តទើបធ្វើឲ្យកូនមានថ្ងៃនេះម៉ាក់ឲ្យកូនសុំថើបមួយមើល កូនមិនតាយ នេះដី ចាំម៉ាក់ កូន ម៉ាក់ធ្វើអីហ្នឹង អង្គុយមកកូន ម៉ាក់ពងធ្វើអី នេះម៉ាក់កំពុងតែមើលវត្ថុដែលមានតម្លៃតែពុកកូននេះចង់ដៃឲ្យម៉ាក់ការដែលម៉ាក់រៀបការជាមួយពុកកូនហ្នឹងណាឥឡូវនេះម៉ាក់ចង់ដៃឲ្យកូនមកកូនម៉ាក់ពាក់ឲ្យណា ចាំម៉ាក់ កូននឹងត្រូវថែរក្សារបស់នេះទុកណាកូន អរគុណណាស់ម៉ាក់ អេល្អហើយកូន កូននឹងត្រូវថែរក្សារបស់ដែលមានតម្លៃនេះណាកូន ចាំម៉ាក់ អើក្មួយបន្ទឿនណាមានដឹងថាកូនប្រឡងជាប់ហើយនៅ ចាំម៉ាក់ខ្ញុំបានជម្រាបគាត់ហើយតា ហើយចុះឯងទាំងពីរនាក់ណាវាយ៉ាងម៉េចទៅហើយហា ចាំម៉ាក់ពួកខ្ញុំគឺ នេះដីបងធ្លាប់សួរអូនច្រើនលើកហើយថាបើអូនលើកព្រមបងនឹងចូលស្អីលឹងអូនតាមប្រពៃណីជាតិយើងតែអូនឆ្លើយថាលោកប្រាតែអូនរៀនចប់បញ្ញាបត្រសិនតែឥឡូវអូនឯងរៀនចប់អីតា អូនមិនដែលបដិសេធពីសំណើរបស់បងទេ ថ្ងៃ ថ្ងៃនេះបងសប្បាយចិត្តណាពួកអីបងបានទទួលដំណឹងល្អពីរក្នុងថ្ងៃនេះបងឯងដឹងអត់បងណាកំពុងតែទទួលបានការងារថ្មីមួយហើយអូបងរកការងារបានធ្វើហើយហ៎ខ្ញុំជួយដល់បងនេះហើយអូនឯងធ្លាប់មានជំរាបរឿងយើងទាំងពីរឲ្យមកអូនឯងដឹងអត់តែតែជំរាបគាត់ជារឿងដែរតាមម៉ាក់គាត់ដូចជាមិនជំទាស់នឹងរឿងយើងទេប៉ុន្តែគាត់ប្រាប់យើងថាឲ្យយើងនឹងប្រឡងចប់សិនតែឥឡូវអូនឯងប្រឡងជាប់អីតាអូនឯងជំរាបគាត់ណាចុះអ៊ំស្រីវិញហ៎អូរឿងម៉ាក់បងហ៎រឿងយើងទាំងពីរបងបានជំរាបដល់គាត់ហើយហើយគាត់អត់មានជំទាស់អីគាត់ស្វ័យចិត្តណាហើយគាត់បានប្រាប់បងថាបើសិនអូនឯងយល់ព្រមគាត់នឹងពឹងពាក់ចាស់ទុំឲ្យចូលស្ដីដណ្ដឹងអូនឯងភ្លាមម៉ាក់តែម៉ាក់យល់យ៉ាងណាដែរសំខាន់ណាលើកូនទាំងពីរទេដែលជាអ្នកទទួលខុសត្រូវលើជោគវាសនាខ្លួនឯងនោះកូនអរគុណម៉ាក់សប្បាយណាស់អើយចឹងមកថាមានលុយមានអីទាំងអស់អើចឹងខំធ្វើការឲ្យបានល្អទៅទុកចិត្តលើគ្នាសម្លាញ់ណែអូនស្រីចរូនមួយបោះឯងមែនម៉េចមើលតែនាងកាន់តែស្អាតទៅស្អាតទៅវិញហើយហើយធ្លាប់តែគ្នាថាលួចឆ្លាញ់នឹងផងអីមកចេះរឿងនឹងដល់ណាហើយអើយគិតអីច្រើនមែនមន់នៅក្នុងទ្រុងហើយចង់បោចស្ងោស្មើបានក៏បានស្រួលចឹងចង់កាលបានហើយបោចតែឥឡូវគ្នាពងផ្សំបដាបដាចាណែហើយមើលទឹកពណ៌នេះឡើងក្រហមទុំហ្មងបើនិយាយពីមេមន់វិញកំពុងពេញខ្លាញ់គួរចង់ស៊ីណាស់វើយតែមីងគ្នាឥឡូវពងតាមមើលជាប់ភ្នែកមកឃ្លាំមើលរហូតណាគេថាបើស្រឡាញ់មេឲ្យបំពេកូនហើយបើស្រឡាញ់កូនក៏ត្រូវបំពេមេវិញដែរវើយអើអ្វីគ្នាភ្លេចគិតគំនិតនឹងឲ្យឆឹងល្អតាបើអញ្ចឹងឯងសាកយកគំនិតរបស់គ្នាទៅសាកល្បងមើលអើចាំមើលគ្នាធ្វើតាមវិញឥឡូវនេះគិតទៅសិនណាសង្ឃឹមថាការងាររបស់ឯងបានជោគជ័យទៅវិញអរចាំមើលទៅតាមឯងអេនេះđây cái ấy đấy dạ bè phải lại đấy lò cố rồiបងចូលចិត្តតាមែនឯងអត់និយាយរបស់បងម៉ាត់ចាណែមកសាក់បើមិនតាន់អស់ងុយទៅទៅដីសិនក៏បានដែរនេះដីប៉ុន្តែឥឡូវប្លែកម៉េចបងស្មាមួយហ្នឹងកុំស្មានតម្លាក់បងចិត្តហ៎ណែខ្ញុំមានរឿងអីត្រូវលាក់ណែគេថាលួចទឹកអប់គេលៀបនេះមួយខោមក្នុងទឹកនេះពីរហើយអារឿងទី3អាលួចមានស្នេហាហ្នឹងលាក់គេមិនចិត្តទេនេះរដីអើយបងសាក់សំដីបងឯងខ្ញុំសាក់ចូលជីអីណែណែហើយមានរឿងអីអានេះរដីកូនអត់មានរឿងអីទេម៉ាក់អុយណែអាសាក់ហើយមិនជួយមកញាស់ប្អូនអីទៀតហើយហាខ្ញុំអត់មានញាស់ទេខ្ញុំនិយាយត្រង់ត្រង់តាហើយនិយាយរឿងអីអានេះរដីកូនប្រហែលជាគាត់ហ្នឹងឃើញពួកខ្ញុំនាំគ្នាទៅដុតពោតថ្ងៃសម្រាប់អស់ម៉ាក់ហើយណែហើយចេះវាទៅស្អីឯងដែរហាខ្ញុំអត់មានទើអីទេប៉ុន្តែសម័យនេះទុកចិត្តមនុស្សមិនបានទេខ្លាចមានអ្នកខ្លះទុំមុនសគៀលទៅអូយណែគេមិនគម្រុតដូចជាឯងទេណាអាខ្សាក់អញ្ចឹងហ៎ខ្ញុំចាំតែមើលអញ្ចឹង ច្បាប់ស្ដីពីអាពាហ៍ពិពាហ៍និងគ្រួសារជំពូកទី2អំពីអាពាហ៍ពិពាហ៍ផ្នែកទី1អំពីលក្ខខណ្ឌដែលត្រូវមានដើម្បីរៀបអាពាហ៍ពិពាហ៍មាត្រា14អាពាហ៍ពិពាហ៍នឹងចាត់ទុកជាត្រឹមត្រូវតាមលក្ខណៈច្បាប់បានលុះត្រាតែបុរសនិងនារីដែលស្ម័គ្រចិត្តយកគ្នាជាប្តីប្រពន្ធចុះកិច្ចសន្យាអាពាហ៍ពិពាហ៍នៅចំពោះមុខមន្ត្រីអត្រានុកូលដ្ឋានខាងលំនៅរបស់នារីកិច្ចសន្យានេះត្រូវចុះក្នុងបញ្ជីអាពាហ៍ពិពាហ៍ហើយត្រូវចុះហត្ថលេខាដោយមន្ត្រីអត្រានុកូលដ្ឋានប្តីប្រពន្ធនិងសាក្សីគ្រប់អាយុ2នាក់លោកលោកស្រីនិងនាងកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយដែលលោកអ្នកបានទទួលជ្រាបហើយថាបុរសនារីដែលអាចរៀបអាពាហ៍ពិពាហ៍បានលុះត្រាតែមានអាយុពេញលក្ខណៈច្បាប់ទើបអាចមានសិទ្ធិសម្រេចអាពាហ៍ពិពាហ៍បានដោយក្នុងនោះបុរសត្រូវមានអាយុចាប់ពី20ឆ្នាំឡើងទៅរីឯនារីត្រូវមានអាយុចាប់ពី18ឆ្នាំឡើងទៅរីឯបុរសនារីដែលមិនទាន់ដល់នីតិភាពមិនអាចរៀបអាពាហ៍ពិពាហ៍បានឡើយប៉ុន្តែក្នុងករណីដែលភាគីម្ខាងបានដល់នីតិភាពហើយភាគីម្ខាងទៀតជាអនីតិជនដែលមានអាយុមិនតិចជាង16ឆ្នាំអាចរៀបអាពាហ៍ពិពាហ៍បានដោយទទួលបាននៅការយល់ព្រមនិងទទួលស្គាល់ពីអ្នកដែលមានអំណាចមេបាឬក៏អាណាព្យាបាលរបស់អនីតិជននោះចា៎ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដូច្នេះសូមកុំភ្លេចរងចាំទស្សនាសាច់រឿងរបស់យើងដែលជាភាពបន្តនៅសប្តាហ៍ក្រោយទៀតដូច្នេះដោយសារតែពេលវេលាមានកំណត់កម្មវិធីប្រជាជននឹងច្បាប់ក៏ដល់ពេលវេលាដែលត្រូវគ្រប់លាលោកស្រីអ្នកនាងកញ្ញាត្រឹមតែប៉ុណ្ណេះសូមអរគុណដល់ការយកចិត្តទុកដាក់តាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ពេលនេះសូមជូនពរលោកអ្នកមានសុខភាពល្អនិងមានសំណាងល្អសន្យាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលនៅក្នុងពេលនេះនាងខ្ញុំអ្នកស្រីណារួមទាំងក្រុមការងារសូមអរគុណនិងសូមជម្រាបលាទូរទស្សន៍អាស៊ីអាគ្នេយ៍អប់រំវប្បធម៌ព័ត៌មាន